ដាលោកអាចារ្យលោកហៅទៅអាឡៃទៅរុញគ្នាហែងទៅខ្ញុំអត់ទៅទេមកធ្វើអៀនណាម៉េចហ្នឹងអាហុយបើបាត់ឲ្យមិនយកចេញឯងកង្ហាលនៅបាំងមុខតួឯងនៅហ្នឹងឯងជួយលើកង្ហាលហ្នឹងទៅក្រោយផ្ទះទៅហ្នឹងរោងបនបណ្ណានៃកង្ហាលមួយអូធ្លាក់មកលើចដាលនោះណាយកចដាលនោះចេញតែណមោតសៈណមោតសៈអលុំក្រាំងមកនោះផ្អើលោកទេសរតវត្តវិញបាត់គឺខ្ញុំកណ្ដាអាត្មាភាពនៅក្នុងពេលនេះខ្ញុំកណ្ដាសូមគោរពគុណចាស់ព្រះអង្គគ្រូនៅខាងឆ្វេងដៃគឺជាព្រះគ្រូមេកតលេខ8ព្រះមហាសឹមសវិសុទ្ធអ្នកភូមិប្រសូតណាញាតិញោមនឹងស្គាល់ទេណាអ្នកភូមិប្រសូតហ្នឹងហើយឃុំឃុំអីទេឃុំជើងព្រៃអ្នកជើងព្រៃខ្ញុំមើលប្រភពដូចជើងព្រៃអញ្ចឹងណាហើយដំណើរដូចអ្នកប្រសូតមិញហ្នឹងបើដល់អ្នកមេព្រីងនិងអ្នកតាំងថ្លើងយើងនេះផ្សេងរៀងអញ្ញមអញ្ញែមរៀងលះលហូនឯងដូចត្រង់អោនទៀតផងមិញនឹងអោនអើយអោនថ្វាយអង្គមអោនមកចង់ទឹះអាត្មាក៏មកកិច្ចតាន់ហ្នឹងបុកទ្រូងតាពេលគោរពអើយគោរពបើមិនគោរពហ្នឹងមិនហៅអ្នកតាំងថ្លើងហ្នឹងឯងអីយ៉ាកាត់សក់ឲ្យទេឯងចុះពីអើណាគេឲ្យគេណាបើសួរញាតិញោមថាញាតិញោមសប្ដងៃគិតមកប្រសងគ្រប់វត្តហ្នឹងមិនដេញញោមមកលឺភ្លេងការអីហ្នឹងគិតថាលោកអត់អីទេអាលោកគ្រប់តវត្តហ្នឹងឲ្យទៅលឺភ្លេងការមិនអីទេអាអញ្ចឹងអាអើញោមអើយវាចេះតែគិតដែរណាញោមណាប៉ុន្តែគិតចុះគិតឡើងទៅយើងវាក្រទៅក៏ចេះតែហៃហៃអញ្ចឹងទៅតោះឥឡូវយើងស្ដាប់ធម៌ប៉ិនចង់សួរថាស្អីគេលើលើបោះសបុកមកគូនោះអានោះប៉ោទៅពីងឯកកធនធំទឹកនឹងធំទឹកនៅតាំងថ្លើងអញ្ចឹងញោមអើអូអត់មានទេនៅពេញបើស្អាតណាធំគេនេះស្រោបស្បែកមាសពីលើហ្នឹងហើយសូមចម្រើនពរម្ចាស់បុណ្យបងគ្នាម្ចាស់បុណ្យនឹងឯងណាម្ចាស់បុណ្យដែលបានប្រពៃពិធីបុណ្យពេលនេះហើយញាតិញោមទាំងអស់គ្នាហ្នឹងសុខសប្បាយទេអីគេចដូនចតាយណាអាត្មាសួរធំតញោមនឹងតាសុខសប្បាយទេអូបងលុះអីតន់ធម្មតាហើយមានដាច់ភ្លើងអីដែរអឺសេតដានីណាសេតដានីនៅណាសេតដានីអឺលោកប្អូនមកណេះតិចមកអឺណាភូមិយើងមានប៉ុណ្ណឹងអ្នកអីញោមឯងដែលស្ដាប់ធัวអឺ
ណាអូជាប់ពាក្យផងអីផងណាហ្នឹងហើយអឺនៅខាងនេះនៅខាងមុខមកតែមកភូមិទេណាបងអ្ហ៎ណាមើលសូត្រធម៌ជាមួយអាត្មាមួយមើលហ្នឹងរីកិរិយាអ្នកមកសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់យាធោទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយក្នុងពិធីបុណ្យចម្រើនបច្ចុប្បន្នបាទដែលបុណ្យនេះគឺជាបុណ្យរបស់កូនកូនធ្វើជូនដល់លោកម្ដាយលោកឪពុកណាគឺលោកឪពុកម៉ោងមឿនអ្នកម្ដាយលឹមយីមមួយណាទៅញោមពីរអ្នកនំហ៎អូយម្ចាស់ថ្លៃហើយអើយអើទូឯងយើងឯនេះណាធ្វើបុណ្យហើយនឹងបុណ្យនឹងកូនកូនធ្វើជូនណាបរានបជនអីថ្លៃបបរខ្វះឯងគាត់មានមកខ្ចីយើងអីដែរអូអត់ទេនឹងហើយកូនកូនទាំងអស់គ្នាថ្ងៃនេះបានឯនេះស្ងាត់លោកទេអីនោះរដ្ឋបានដៃឮទៅឮទៅអញ្ចឹងបានលោកអាចារ្យលោកចេះស្រែកនឹងឲ្យវាឈ្នះខាងនោះហ៎ហើយហាចំណានបច្ចុប្បន្នជូនលោកពូមឿនអ្នកមីងយីមលោកកពុកលោញម៉ៅអ្នកម្ដាយអូនផុនមួយណានោះចម្រើនពរឯណាអ្នកអ្នកអ្នកម្ដាយផុននោះមួយណាណ៎អើយទៅឆ្ងាយមែនអ្នកចើញមកចិត្តទុកតាមកអត់ទេអ្នកទៅឆ្ងាយចាហើយលោកឪពុកប៊ីម៉ៅអ្នកអើលោកលោកឪពុកប៊ីម៉ៅលោកឪពុកឈមកនឹងអ្នកម្ដាយម៉ារងលោកឪពុកបាំងបើមណាបាំងបើមវិហីមើគេប៉ាំងបលដាក់ស្អាមឲ្យបុកជើងពីខោមួយទៀតអត់មែនទេហ្នឹងសម្ដេចជួនណាតក៏ទាន់ចេះដល់ដែរហ្នឹងតែអ្នកវាយពោក្រាមច្រឡំបុកជើងបលដាក់ស្អាហើយស្អំពីលើហើយបុកជើងពីខោបលហ្នឹងមួយទៀតអត់មែនហ្នឹងណាហ្នឹងឯងហ្នឹងប៉ាំងបើមហើយអ្នកម្ដាយជីមវួចលោកឪពុកតូនរាអ្នកម្ដាយលឹបនីមលោកឪពុកហ៊ុនវណ្ណានិងអ្នកម្ដាយជូតហុចណានេះបើអត់សក់កទៅលើហោអានេះជូតហុចបាត់មួយណាទៅញោមហុចញោមហុចនេះអឺញោមស្រីហុចបើដូចរឿងមានប្រលឹងមកឡើយដោយថារឿងធូធាមសូវជាបងច្រើនដូចឆ្នាំទៅណាឆ្នាំនេះចិត្តដាច់ហើយបងតិចទៅតិចទៅធាត់ហើយញាតិញោមថ្ងៃនេះជាថ្ងៃនេះជាថ្ងៃណែថ្ងៃថ្ងៃសុខហើយញោមហ៎
នឹងថ្ងៃសុក14កើតខ្នាតខែពិសាអូស្អែកស័កកបោជាណាណាគឺឆ្នាំកលឯកស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី17ខែឧសភាឆ្នាំ2019ណាប្រូក្រាមនឹងក៏លោកច្រឡំដែរពុទ្ធសករាជ2562ហើយគាត់នេះឡើងដល់63តាមពិតទៅ100ខែពិសាបានចូលដល់63ព្រោះពុទ្ធសករាជគេចាប់ផ្ដើមរាប់ពីថ្ងៃដែលព្រះសម្មាសម្ពុទ្ធបរិនិព្វានស្អែកឡើង100ចាប់ផ្ដើមរាប់ពុទ្ធសករាជណាហើយគ្រិស្តសករាជ2000ប្រហែលចំអ្នកភូមិតាំងថ្លើងពុទ្ធសករាជអានេះគ្រិស្តសករាជប្រហែលហើយ2000ប្រហែលថ្ងៃ2019នឹងត្រង់តនឹងមិនក៏មិនច្រឡំផងមិន2020តើតែមកច្រឡំទៅពុទ្ធសករាជគូណាស់ទៅយល់ថាពុទ្ធសករាជយើងហ្នឹងគេរាប់ចាប់តាំងពីព្រះទ្រង់បរិនិព្វានទៅគឺគេចាប់ផ្ដើមរាប់ហ្នឹងគេចាប់ផ្ដើមរាប់អញ្ចឹងគឺពុទ្ធបរិស័ទយើងត្រូវចាំថាពុទ្ធសករាជឆ្លងពីមួយឆ្នាំទៅមួយឆ្នាំគឺឆ្លងនៅថ្ងៃ100ខែពិសាបាត់អីព្រះអង្គបរិនិព្វាននៅថ្ងៃ15កើតខែពិសាម្ដងខាងនោះអត់ព្រមពិសាអសោះនោះនៅតែមៀកនៅក្នុងអីយ៉ាងគេពិសាមករងឯងនៅតែមុខជូកដកកដោយចេះកដោយអាសាតកដោយស្ទេសទៅមិនដឹងយេស៊ូវអីស្រួលម្លេះទេអញ្ចឹងមកកំមៅរបៀបអញ្ចឹងមើលមករងមានតែម្នាក់ឯងពេលនាកម៉ាបជ្រះមិនដឹងជាខឹងពីណាមកអូឆ្លិតស្ទាបទៀតអាត្រូវហើយនៅទៅទុកមិនទុកចិត្តហ្នឹងម៉េចណ៎លោកអាចារ្យប្រាប់ថាក្រោយទៅពីនាកម៉ែនៅច្រឡំទំងំពុទ្ធសករាជអើញោមអាយសុខសប្បាយទេសុខសប្បាយសាធុអរគុណច្រើនហើយនៅក្នុងការសម្ដែងធម៌ពេលនេះគឺប្រព្រឹត្តទៅនាកេហឋានម្ចាស់បុណ្យដែលប្រព្រឹត្តទៅនៅភូមិផ្ទះរបស់ឧបាសកម៉ោងមឿនឧបាសិកាលឹមយឹមដែលស្ថិតនៅក្នុងភូមិតាំងថ្លើងឃុំមេព្រីងស្រុកបាធាយខេត្តកំពង់ឆ្នាំងអាកំពង់ចាមហ្នឹងដឹងលោកច្រឡំដែរអូក្រាន់បើហើយដែលដឹងប៉ុណ្ណឹងដឹងស្ដាប់ហើយហ្នឹងហ៎ឥឡូវកំពង់អទេសប៉ោចហ្នឹងឈ្មោះភិក្ខុសក្យមនីបតតោជាសមាលីគង់ស្ដាប់ធម៌ឈ្មោះលោកម្ចាស់ព្រះមហាសឹមសវិសុទ្ធណាព្រះគ្រូមេកុដលេខ8ឥឡូវបានតំណែងថ្មីឡើងតំណែងថ្មីញោមអើយឡើងយុះឡើងស័កអាត្មានៅតែប៉ុណ្ណឹងលោកឡើងយុះឡើងស័កឡើងឋានៈឡើងរិទ្ធឡើងអំណាចមានរិទ្ធមានបុណ្យមានបារមីជាបច្ចេកស្ដាញោមគឺឡើងជាទីប្រឹក្សា
ទីប្រឹក្សាព្រះគ្រូចៅអធិការវត្តគឺបានន័យថាជាទីប្រឹក្សារបស់វត្តសារវ័នទាំងមូលដែលព្រះគ្រូចៅអធិការលោកមានទីប្រឹក្សាគឺលោកម្ចាស់ហ្នឹងមិនមែនព្រះលេខាទេណាលេខាកន្ត្រាកន្ត្រាសក្រិយវត្តបកលឲ្យដឹកគុណមកអង្គនោះធ្វើលេខាអីបន្តិចបោះធែអីបន្តិចបោះធែកៅសម្មាមក៏បោះធែលក់តឹងពើក៏បោះធែយកធែមកវិញមកទៅបោះសុំអនុញ្ញាតជួយដោអភិរនេះហ្នឹងបោះធែប៉ៃទៅងប់សក្រិយបាត់ឯតែសក្រិយនេះបោះធែឲ្យទិញអភិរឆ្នាំមកលក់វិវលមកអញ្ចឹងគឺបានទេត្រាចតិកាវត្តគ្រប់វត្តហ្នឹងគឺមានត្រូវមាននៃការប្រុងប្រយ័ត្នអញ្ចឹងដែរណែនិយាយលេងទៅណាញាតិញោមឲ្យសួរឲ្យនិយាយគ្នាឲ្យណានៅម្ដុំតាំងថ្លើងយើងមេព្រីងនេះលោកទេសរៀងលេងសើចបន្តិចបន្តួចអីប្រកាន់ណាម្ដុំហ្នឹងកុំចេះតែហ៊ានណាហ្នឹងអត់ប្រកាន់មែនអីជន់លឺថានៅម្ដុំហ្នឹងមានយាយណានោះចេះនិយាយដើមលោកមួយមួយនេះនោះអត់អីណាយអត់មាននេះអត់មានពីណាចេះនិយាយដើមលោកអីមួយឯងមកភូមិហ្មងអូអត់ទេនោះញោមមកក្តៅហើយមកមលប់មកនោះមកធ្វើឯងអ្នកស្វែងប៉ុនទាំងពលឹមអង្គុយហាក្តៅឯទៅនោះប្រយ័ត្នឈឺទៅហើយវិសាខបូជាណាញោមណាហើយសុំតសើកូនកូនទាំងអស់កូនអ្នកដើមបនអ្នកស្រីមឿនមឿងមឿនយឿងនិងលោកម៉ៅនីព្រមទាំងបុតលោកមឿនម៉ាក់អ្នកស្រីម៉ៅរាត់ព្រមទាំងបុតឯណាទៅរបងយឿងរបងនីនោះមួយណាញ៉ោចរានពោពោសាទធូសាទធូនឹងអីមឿនម៉ាក់ហើយនឹងម៉ៅរាត់នោះមួយណាក៏ចម្រើនពោឯណាប្រពន្ធនេះអីណាប្រពន្ធនេះឯងឯងលោករោឯងណាណែយីតែពួកអាដែងខាងនោះវាអត់ដឹងឯងទេទេមើលទៅអីលោកអើយមានពីណាទៅប្រាប់តិចទៅលោកជិះម៉ូតូទៅប្រាប់ថាសុំឲ្យបង្វែរមីក្រូប្រវែងទៅបន្តិចទៅល្អព្រោះកុំឲ្យគាត់បាត់ទៅឲ្យគាត់ប្រវែងទៅទៅមីក្រូទៅបានហើយព្រោះយើងឯនេះយើងបន់ដែរណាណាហើយលោកក៏ល្បីដែរវាចេះមិនលុំលុំឯណាបន់នេះលោកមិនមកក្បែរក្បែរនេះណាមិនលោកមេព្រីងណាលោកពេញចុំមកធ្វើចឹងអូធ្វើប្រកាន់សមដល់នេះសមឲ្យគេនិយាយដើមអត់លោកទេរៀងរឹកអញ្ចឹងយោមែនញោមចុះបលឺឡងឡងអញ្ចឹងយើងស្ដាប់លោកទេមិនកើតហើយទេមិនចេញហើយធ្វើអញ្ចឹងធ្វើអីហើយបានអីមកវិញនេះយាយញោមចង់តិចចូលសុភាសិត3កប់ឆាវឆាវពេញរោងបនទៀតហើយណែបើអាចទេស្ដាប់ធរដើមហ្នឹងគិតចង់ទៅនៅពៀនឥឡូវតែមកហ្នឹងហ្នឹងហើយពេជ្រជៀងញោមការមួយមួយជៀងស្ដាប់កុំអោយតើបាន
ជាងឲ្យទៅប្រົບទៅគ្រប់ទៅពិធីចឹងយំស្ដាប់គ្មានបានអីមួយម៉ាត់នៅរាប់ផ្លែឈើក៏ដល់កាត់សក់ក៏ដល់អេហើយអេហើយដឹងថាមិនស្ដាប់មិនឲ្យបានដោយមីក្រូចឹងសួរទៅអ្នកក្នុងរោងការគ្មានឮនឹងឮទៅអ្នកឯក្រៅវិញនេះច្បាស់ចែលើបានថាយើងងាកមករកធររបស់យើងឯនេះវិញឯនេះមួយម៉ាត់ឯនោះមួយម៉ាត់ចិត្តដល់ម៉ោងជាប់បាត់ញោមមិនទាន់ទេផងអីចាស់អេឯនេះមិនខ្លាំងចឹងស្ដាប់ធរដើរទៅនេះស្ដាប់ធប់កាប់មុខយកមកឲ្យគាត់អង្គុយក៏អីនោះឲ្យគាត់អង្គុយហ្នឹងហើយគាត់អៀនមកដែរអៀនដូចម៉ាក់គេចឹងហ្នឹងកូនមួយហ្នឹងអៀនណាស់និយាយច្រើនហ្នឹងហត់ចូលទៅគេងបាត់ឡើយមកដល់ណាយទេអានឈ្មោះម្ចាស់បនហើយចប់ទៅហ្មងអ្នកស្រីមឿងស្រីយីនិងលោកម៉ៅម៉ាក់ព្រមទាំងបុតមួយណាបើចម្រើនពរណាប្តីប្តីអត់បានមកទេលោកលក់ណាត់ជូអាមកទៅនឹងហើយអ្នកស្រីមឿងយ៉ឹងនឹងអសំទោសម្លងមួយលោកមឿងម៉ាត់ណានឹងអ្នកស្រីតំណែនព្រមទាំងបុតបើចម្រើនពរណាប្តីនៅអូប្តីអត់ប្តីអៀនជាងប្រពន្ធទៀតអើយកំបានប្រពន្ធប្រកែទុកលុយកំអីគ្មានទេហ្នឹងហើយលបងមើលទៅប្រភពក៏ដឹងអាដៃទៅលាយដែរចិត្តល្អណាស់ហើយបន្តទៀតអ្នកស្រីមឿងយ៉ឹងមឿនយ៉ឹងនឹងលោកបើមសម្បត្តិមួយណានោះក្ដុកហើយណាប្តីដៃនៅកន្លែងចុងភៅធ្វើអីនំអូដាក់ពីយាមចានលភាបាត់ណាអាប្រហែលបាត់បានទេវើសងគេធ្លាក់អន្តរាតតបទៀតនារីម្នាក់អាបរោះម្នាក់ឯងមិនដែលចេះកាត់ទុកមឿងមឹងមួយណាទៅលបងមឹងអូនៅការ៉េហើយលោកមឿងញនិងអ្នកស្រីវណ្ណាស្រីម៉ាច់ព្រមទាំងបុតបើចម្រើនពរសាទរបុតតែមផ្ពាល់អូណាកុំឲ្យច្រឡំអ្នកភូមិផ្សេងហើយនឹងអ្នកស្រីមឿនយិនព្រមទាំងបុតបើណាម្នាក់ឯងណាព្រមទាំងបុតបើអីនៅម្នាក់ឯងចឹងហ៎ម្នាក់ឯងបានឆ្នាំហើយមួយឆ្នាំហើយអូបើអាត្មាលបង2អង្គនេះនៅកូននៅទនេតាអាមើលទៅណែជ្រើសរើសទៅណាអាចដូចថាពេញចិត្តមួយណាតែគេយកអ្នកប្រសូតហើយព្រោះអ្នកប្រសូតអ្នកស្រុកយើងអ្នកប្រសូតជិតគ្នាយើងកុំជឿអ្នកឆ្ងាយអង្គគ្រូលោកងាយទេញោមហើយមានអ្នកសុំស្នេហ៍ច្រើនដែរតែលោកថាណូហើយចប់លោកថាដូចគ្មានន័យដូចអត់ប្រយោជន៍លោកថាអញ្ចឹងណាដូចប្រយោជន៍ដឹងបានប្រយោជន៍អីផងតែអាត្មានេះចប់ត្មងបាច់ចាំមើលលោកបងទេប្អូនយិនអើយខូចចកេះបាត់ហើយដាក់ដែកចកេះអាត្មានេះដាក់ដែកតែប៉ែនភ្នែនក៏មិនបានបត់ជើងក៏មិនបានដាក់ដែក3កម្មអញ្ចឹងមើលហូទៅមកពីយាយអស់ហ្នឹងចេះតែបន់ឲ្យឯងបួសរហូតទៀតអើយបួសរហូតដាក់ដែកចកេះបដ ாய் សំស័យយាយនឹងមកឲ្យពើអញ្ចឹងហើយតែខូចចកេះទៅសឹកទៅណាទៅបើវាខូចអាហ្នឹងចប់អនុមោទនាអើយោតយកអាកន្លែងខូចចកេះហ្នឹងប្រយ័ត្នចាស់មិនទាន់ឈឺចកេះអ្ហ៎ញោមឲ្យងាកមករកប៉ុនយើងឯនេះបន្តិច
អើអើអត់ស្គាល់ភ្នំមធិយអូភ្នំនេះគេហៅឲ្យភ្នំអីប្រតិភពវាទេទេថាភ្នំមធិយឥឡូវចាំមែនពោថាកូនមឿងកូននីកូនម៉ាក់កូនរត់កូនស្រីយីកូនម៉ាក់កូនម៉ាត់កូនណេនកូនយ៉ឹងកូនសម្បត្តិកូនមឹងកូនញ៉កូនយិនកូនស្រីមិចមិចឯម៉ាច់ម៉ាច់ហ៎ស្រីម៉ាច់បានធ្វើបុណ្យនៅក្នុងឱកាសពេលនេះជាបុណ្យដែលតាមពិតទៅសមមែនទែនធ្វើការចូលឆ្នាំនេះបននេះបនរួបរមគ្នាមតកោលហ្មងកុំយើងកុំនិយាយថាមកពូចអត់ព្រោះស្ដាប់ទេមតកោលយីបានព្រោះតកោមឿនចឹងណាគឺនាំមកនៅសេចក្តីសុខសេចក្តីចម្រើនជាលក្ខណៈសម្បត្តិប្រព្រឹត្តទៅជាផៅពងល្អជាវងតកោលដែលល្អជាគំរូល្អនេះបើកូនចៅទាំងអស់គ្នានឹងមិនមែនស្ដាប់ធម៌មិនមែនកាន់ព្រះពុទ្ធសាសនាមិនមែនចេះធ្វើបុណ្យទេមិនបានមកធ្វើកិច្ចចំណែនបជននៃមេត្តាបិតាជូនគាត់នៅក្នុងថ្ងៃហ្នឹងទេស្រោចទឹកជូនគាត់គ្នាគ្រាន់តែបោះសបុករៀបចំហ្នឹងយ៉ាងស្អាតហើយម៉ែឪមានថ្ងៃហ្នឹងគាត់សប្បាយចិត្តអាត្មាសូមបង្ហាញអារម្មណ៍ពិតរបស់ម៉ែឪគឺគាត់សប្បាយចិត្តហើយការសប្បាយចិត្តរបស់គាត់នឹងគាត់អត់អាចយកទៅប្រាប់នរណាបានទេគាត់សប្បាយហួសអ្វីដែលគាត់បានគិតទុកទាំងពុកទាំងម៉ែនឹងគ្មានអីសប្បាយជាងកូនគាត់លើកដៃសំពះគាត់ហើយធ្វើបុណ្យជូនគាត់គ្មានអីសប្បាយជាងនឹងទេម៉ែឪណែអាត្មាគិតថាមិនឆ្ងាយទេរោងហ្នឹងឆ្ងាយដែរអូអញ្ចឹងបានច្បាស់ម៉េចហ្នឹងគឺថាម៉ែឪហ្នឹងគាត់សប្បាយចិត្តហើយគាត់រំភើបរហូតមានម៉ែឪខ្លះគាត់និយាយថាម៉ែឃើញកូនសពះស្រោចទឹកឲ្យម៉ែបានមកផ្ដិលប៉ុណ្ណឹងហើយនឹងផ្ែងអង្គុំដល់ជើងបាតជើងពុកម៉ែប៉ុណ្ណឹងពុកម៉ែបិទភ្នែកចិត្តហើយពុកម៉ែអស់ចិត្តហើយហើយអ្វីដែលពុកម៉ែសូមផ្ដាំកូនគឺសូមឲ្យកូននឹងចេះស្រឡាញ់គ្នាកូនមានម្ដាយកូនមានឪពុកកូនត្រូវចេះលួចមើលតម្រេះគេរោស៊ីអីបានគេមានបានកូនហើយកូនកុំចាយតាមគេដែលមានយើងអត់យើងចាយតាមយើងដែលអត់កុំលោតកុំហក់ព្រោះយើងមានកម្លាំងរបស់យើងមានគីឡូរបស់យើងយើងកំលោតជាមួយគេគេគីឡូគេធ្ងន់គេដាក់ក្ដុំទៅវាមានន័យជ្រៅយើងដាក់ផ្លឹបទៅចាញ់បោកឬក៏វាឡំឆុងអស់ទាំងដើមអស់ទាំងកាខាត់ចុងខាត់ដើមកូនត្រូវគិតឲ្យវែងឆ្ងាយកូនណាយកូនឯងមានប្តីហើយណាកូនកូនក៏មានប្រពន្ធហើយដែររឿងខ្លះកូនអាចប្រឹក្សាជាមួយប្រពន្ធកូនទៅបានហើយរឿងខ្លះកូនអាចប្រឹក្សាជាមួយប្តីកូនទៅបានហើយມັນចាំបាច់មកសួរពុកម៉ែទេពុកម៉ែហត់ណាស់ហើយមកជីវិតរបស់ពុកម៉ែឥឡូវពុកម៉ែមានការងារថ្មីធ្វើកូនមានដឹងទេគឺការងារឆុងទឹកដោះគោអាអូនគឺ
ឆុងចណាប់ណាបាច់អោនមកទេញោមនិយាយមើលវាសលុញអញ្ចឹងលុញដាក់ដាក់ក្នុងដបឈុចឈុចទៅមួសិនទៅជាប់ដបងគាត់ក្លុកអញ្ចេះគេប្រាប់ថាកុំក្លុកអញ្ចឹងវាបាច់ពពុះខ្លាំងឲ្យលុញចេះលុញអញ្ចឹងទៅណាលុញឲ្យចូលជាតិម្សៅទៅដោះគោជាមួយទឹកអមចាំងអមអឺអមអឺម៉មម៉មម៉មម៉ចុះម៉ែទៅដេបាត់ហើយនោះម៉ែកូនទៅដេយកលុយបងលួហើយហ្នឹងនឹងបើកប្រាក់ខែមកឲ្យថ្លៃភ្លើងសឹងចង់គុំនឹងប្របេះប្របោចប្របេះប្របោចមិនតែញោមយឹមនឹងមួយទេញោមទាំងអស់ហ្នឹងលោកយាយលោកយាយកៅលីងលីងដូចអាត្មាហ្នឹងក៏បកកាយឆុងចណាប់ដែរនងហ្នឹងស្រួយចេះប្រពេលទៀតអោអោនៅនឹងអាកញ្ចប់ថ្នាំអត់ព្រមយកចោលនោះនៅប្រពេលទាំងកញ្ចប់ថ្នាំមកអោអោមកគិតតែគេប្រុសគេណាមកទៅលាក់កញ្ចប់ថ្នាំលើមុខចៅហើសមកដាក់វិញទៀតទៅទៀតអោអោនៅហ្នឹងហ្នឹងជីវិតមានអីណាតាំងផ្លើងអើយអើយអ្នកមេព្រីងមុំមុំបានហើយរំដួលគឺថាមានឱកាសអញ្ចឹងយើងត្រូវចេះឲ្យតម្លៃដល់មាតាបិតាណាគឺកូនប្រុសស្រីទាំងឡាយដែលកូនមានប្តីប្រពន្ធកូនត្រូវស្មោះត្រង់ជាមួយប្តីប្រពន្ធយើងហើយត្រូវចេះសួរគ្នាមុននឹងធ្វើអីសម្រាប់អីកុំទៅម្នាក់ឯងទោះបីទៅផឹកស្រាក៏ដោយនិយាយច្អោះទៅចឹងទៅចុះក៏គួរប្រាប់ប្តីឲ្យដឹងមួយម៉ាត់ដែរតែថ្ងៃហ្នឹងបងម៉ោង10បានទៅដល់ផ្ទះអូនញ៉ាំបាយមុនគេងមុនទៅឲ្យក្របមន់ទុកឲ្យបងផងអាដុតហើយនំឆ្ងុយទុកផងវើយ៉ាត់អស់ណែចឹងណាគេប្រែផ្ដាំចំគេថាបង្ហាញពីទឹកចិត្តនៃការគោរពដល់គ្នាស្រឡាញ់ដល់គ្នាឲ្យបានល្អយើងជួបគ្នាមិនបានយូរទេញាតិញោមឲ្យបន្តិចទៀតយើងទៅអស់ហើយមុខនេះមិនរស់ទេមុខនេះមុខជីបអូចជីបអូចនឹងដូចមិនរស់សោះហើយតិចទៀតសិតតអ្នកត្រៀមដកចកាមន់ហើយត្រៀមលះទុកអ្វីអ្វីឲ្យគេនៅលើโลกនេះទាំងអស់ចែកកូនចែកចៅទាំងអស់ឲ្យទៅតែម្នាក់ឯងគត់ចឹងអ្វីដែលអាចអនុគ្រោះគ្នាបានអនុគ្រោះទៅអ្នកងប់នឹងងប់អស់ហើយប្រាប់ឲ្យដឹងទៅអ្នកងប់នោះអត់ឃើញមករស់វិញបានទេទៅគឺទៅឲ្យដុតឲ្យកប់អស់លែងយើងអ្នកនៅរស់បានរស់ប៉ុណ្ណឹងហើយមេត្តាគ្នាស្រឡាញ់គ្នាចេះយកអាសាគ្នាកុំប្រកាន់ទោសអូសដំណើរកុំរើសអើងគ្នាកុំមើលងាយគ្នាកុំជន់ឈ្លីគ្នាកុំឃើញគ្នាទន់ខ្សោយហើយជន់គ្នាប្រលិចបន្ថែមហ្នឹងអាម្ដងយើងម្ដងគេទេញាតិញោមគ្មានបណាមួយមានរហូតហើយក៏គ្មានពីណាក្ររហូតដែរមានមិនដែរ3តក្រមិនដែរ3ជាតិវាស៊ីសងគ្នាទៅវិញទៅមកទៅវិញទៅមកអញ្ចឹងណាដូចជានាងម្នាក់ឈ្មោះរច្ចុមាលីរច្ចុរច្ចុហ្នឹងប្រែតែខ្សែញោមមាលីហ្នឹងប្រែតែកំរងនាងហ្នឹងគាត់ចាំមើលមានរឿងចេះមានរឿងចេះអឺនាងរច្ចុមាលីហ្នឹងមកបំរើនៅក្នុងត្រកូលម្ចាស់ស្រីជាកូនសេដ្ឋីម្នាក់នោះស្ងាបអីទាំងផឹកទៅយាយនោះហើយបាំងទៅអត់ទេថ្មីឲ្យខ្មៅ
ចេះអៀនដែរអោនបាត់ហ៎ប៉ិនអៀនចឹងកុំស្ងាប់មើលស្អប់និយាយអីអឺនេះស្អប់និយាយអីស្រុកអាត្មាហើយនិយាយអីអឺស្រុកនេះញោមស្រុកស្រីសន្ធើនៅខាងព្រែកពោយើងហ្នឹង5យ៉ាមហ៎ញោមហ៎អត់មានមណាស្គាល់លីងអត់មានអីអឺសោះគេស្គាល់តែប្រសោតស្គាល់តែជើងព្រៃស្គាល់ឡើងដល់ព្រែកពោស្រីសន្ធើងេងើងេដល់ណាក្តីល្អហើយក៏ដូចជារឿងមាញ់ហ្នឹងរាជុមាលាមាញ់ហ្នឹងចវាយស្រីហ្នឹងញោមដែលនាងរាជុមាលានៅជាមួយនឹងបំរើបោកគក់ខោអាវបាយទឹកជូតផ្ទះសបែងអីរាល់ថ្ងៃតែធ្វើយ៉ាងណាក៏ដោយมันអាចផ្គប់ចិត្តចវាយស្រីហ្នឹងបានទេឆ្នាស់វ៉ោញោមឆ្នាស់ណាស់ព្រលឹមឡើងមិនទាន់បោកភ្នែកផងជេរចេញពីមុខមកហ្មងជេរអូយហើយមុខដូចប្អូនយ៉ាន់ហ្នឹងចឹងមុខចឹងសអចឹងហើយស្អាតចឹងទៀតកាចណាស់ញោមអើយនិយាយរឿងអីនោះណាគាត់ថាបដូចស្តៀងមុខចឹងឯងនេះអីទេបែបល្អទេលោកគ្រូលឺកាចចឹងបោះរហូតហ្មងនឹងញោមអាយដល់ចេញធៈចូលធៈហើយការធ្វើបាបរាជុមាលាស្រីដែលបំរើក្នុងផ្ទះហ្នឹងម្ដងមិនមែនដូចយើងធម្មតាមកជើងដួលថ្មលអីអត់ទេណាចាប់បោចសក់ចឹងមិនឆ្មាត់ឆ្ងល់ញោមស្រីចូលចិត្តតែបោចសក់បោចអីអីអីបោចមើលញោមឲ្យទៅឆ្លោះគ្នាបោចទៅសក់គ្នាណាបោចហើយខ្ញៅទៅគ្នានឹងពេញទៅខ្លួនហ្នឹងបើប្រុសគេចេញក្បាច់បុកតោខ្លះអូតូរវែកែងឆេះជង្គង់ហោះអីខ្លះនឹងដើរសាមរ័យក្វែងគប់ដេញធាក់គ្នាអានេះងប់អត់អស់សម័យសាមកុកមកនៅដល់សពថ្ងៃកាប់គ្នាគ្រប់តរោងបាសហ្នឹងឯងហ្នឹងលោកសាមកុកហ្នឹងព្រមប្រមូលទៅអស់សល់មួយមួយមកចេះកាន់ដើរសាមរ័យអីណាដេញកាប់គ្នាដឹងវាទៅហាត់ក្បាច់គុណពីអាណាមកហើយម៉ែឪពុកទៅលុះពីខុំមកណាខ្ញុំណាថ្មនិយាយអ្នកសៀមរាបឯណោះទេអ្នកជើងព្រៃមេព្រៀងអីនេះល្អល្អណាគ្មានទេតែដោយសពុតក្នុងភ្នត់មិនសោចវាខុសឆ្ងាយពេកមែនហ្នឹងហើយហីមកដល់ណាយរឿងយើងមកដល់កន្លែងបោចសក់ណាដល់កន្លែងបោចសក់បងយិនណាហើយដល់ទៅពេលបោចសក់ឯនេះយកព្រលឹមឡើងទៅដងទឹកកាន់ក្អមទៅដងទឹកឯនោះយំញោមអង្គុយក្រោមដើមឈើម្ដំយំតូចចិត្តជំតូចចិត្តនឹកថាអភ័ព្វខុសគេខុសឯងកើតមកមិនដូចគេមិនច្រឡំគេបានសក់អញចេញជេចោជេចេញធ្យាក់ចោធ្យាក់ចេញបោចសក់ចោបោចសក់ដល់លោកផុតពីដីធ្យាក់យោធ្យាក់យោហ្នឹងញោមដល់មែនតើគាត់ថាអញប្រហែលជាមកពីមានសក់នឹងហ្មងបានច្វាយអញចេះតែចាប់បោចវាយចាប់បោចវាយកោសក់ញោមកាត់សក់នឹងកោអស់លីងដោយអាត្មាអញ្ចឹងហ្នឹងដល់ទៅដល់ផ្ទះម្ចាស់ស្រីគាត់ថាម៉េចថាចេះផ្កើនអញហ៎ហាកោសក់នឹងចង់ផ្កើនអញគាត់ថាអញលែងវាយទៀតមែនចង់ជួបទូហ៎ញោមអឺញោមយឹមខ្ញុំនិយាយចង់ចូលតួអាត្មាណា
យកខ្សែនៅគៀនជាងណែដេចដេដែលជួនឹងតសហ្នឹងយកខ្សែនឹងឯងយកមកចងក្បាលខ្ញុំលើកខ្សែនឹងទៀតលើកផុតពីដីអានេះឈឺជើងសក់ធានយកខ្សែបានគេដាក់ឈ្មោះនាងនឹងថារច្ចុមាលារហូតដល់សពថ្ងៃហូតដល់សពថ្ងៃបានក្រោយមកឆ្អែតឆ្អន់នឹងជីវិតខ្លួនឯងអាយុជិត20ឆ្នាំហើយនៅតែមិនអស់មិនហើយរឿងការស្ដីជេរបន្ទោសនឹងឯងតូចចិត្តមែនតែនម្ដងណាយកខ្សែយកកមារមួយវែងកណាត់មួយវែងកណាត់ក្ហមចុងដូចបងពៀនីមករងក្ហមតមួយកមារពៀនីបែបសល់មួយហ្នឹងអស់ហើយមកទូក៏យកអស់ហើយឯងសល់អាក្ហមហ្នឹងយកអាហ្នឹងហើយអញហើយយកក្រោយគេហើយដល់ទៅពេលអញ្ចឹងចូលមកគិតថាំងម្ដងនេះសម្រាប់ខ្លួនណាឡើងលើដើមឈើឡើងខ្ពស់នឹងមកដងទឹកលើនឹងទុកក្អមម្ដងឡើងលើដើមឈើឡើងរួចឡើងអំណាចទៅចង់ងាប់ហ្នឹងខ្ញុំឡើងរួចហ៎មិនដូចអ្នកខ្លះឡើងទៅដល់លើឃើញតកៅយំស្រែកខ្លាចមហៀនមហៀនសម្រាប់ខ្លួននឹងខ្លាចតកៅឡើងទៅដល់លើចងកណាត់កមានឹងឯងនៅមែកឈើម្ខាងហើយទុកប្រឡោះប៉ុណ្ណឹងទុកសម្រាប់ញាត់កកទៅតម្លាក់ខ្លួននឹងហើយស្រក់ទឹកភ្នែកដល់ពេលហ្នឹងព្រះសម្មាសម្ពុទ្ធញោមហើយឧបនិស្ស័យរច្ចុមាលាចូលក្នុងសំណាញ់ញានបារមីព្រះអង្គទ្រង់ឃើញថាថ្ងៃហ្នឹងឧបនិស្ស័យរបស់រច្ចុមាលាត្រូវបានត្រាស់ដឹងធัวត្រូវអាស្រ័យព្រះអង្គទៅប្រោសក្រៅពីព្រះអង្គអត់ណាទៅប្រោសបានទេត្រង់ជាងទៅដល់ដើមឈើហ្នឹងញោមព្រះអង្គមើលហើយត្រង់សួរណែអឺនាងកំពុងធ្វើអីនៅឯលើដើមឈើហ្នឹងចូលនាងចុះមកវិញមកចុះមកក្រោមវិញមកកុំធ្វើអញ្ចឹងអីមានការអីបានដល់ថ្នាក់អើរលែងចង់រស់អញ្ចឹងសូមចុះមកក្រោមវិញមកនាងដល់ចម្រើននាងឯណោះក្រោះនៅលើតែប៉ុណ្ណឹងតាំងពីកើតមកជិត20ឆ្នាំមិនដែលបានណាមួយនិយាយព្រោះដាក់ប៉ុណ្ណឹងផងហើយផ្អែមអញ្ចឹងទៅខ្ញុំផ្អែមដូចអាត្មាអញ្ចឹងផ្អែមតិចអញ្ចឹងហើយរឿងអីមិនលងស្នេហ៍ណាខ្ញុំអាមកទៅទៅដល់ណាហៅព្រះអង្គអញ្ចឹងទៅហៅព្រះអង្គអីលើព្រះអង្គហៅផ្អែមអញ្ចឹងទៅស្រាយខ្សែហ្នឹងទៅចុះមកវិញមកថ្វាយបង្គំព្រះអង្គទៀបបាទតមូលគឺបាទទៀបព្រះអង្គរួចហើយក៏បានស្រក់ទឹកភ្នែករៀបរាប់រឿងរ៉ាវអឺដែលជួបប្រទះនៅក្នុងជីវិតហ្នឹងឲ្យព្រះសម្មាសម្ពុទ្ធទ្រង់ព្រះសណ្ដាប់តាមពិតព្រះអង្គដឹងអស់ហើយតែក្រំថាពេលហ្នឹងព្រះអង្គសួរក៏ឆ្លើយប្រាប់ព្រះអង្គឲ្យអស់ទៅទើបត្រង់ត្រាស់សម្ដែងធម៌អ្នកញោមស្ដាប់ទៅប្រពន្ធហ្នឹងអាណិតនាងរច្ចុមាលាហ្នឹងហើយស្អប់ស្ត្រីសេដ្ឋីនីចវាយស្រីរបស់នាងរច្ចុមាលាហ្នឹងហើយមែនទេអ្នកញោមដែលធ្វើបាបទៅគេរាល់ថ្ងៃស្ដាប់អញ្ចឹងគួរឲ្យខឹងណាស់ហើយគួរឲ្យអាណិតនាងរច្ចុមាលាហ្នឹងណាស់ញោមអើយស្ដាប់តន់ណាស់ដល់ណាយដល់កន្លែងអាណិតនាងតាមកពិតនោះកម្មនៅក្នុងលោកនេះមានពិតសាងកម្មណាបានកម្មនឹងកាលពី3ជាតិមុនណាញោម
រាជុមាលាហ្នឹងគឺជាកូនសេដ្ឋីម្នាក់ហើយជាកូនអ្នកមានវាយចវាយស្រីក្នុងជាតិនឹងសាហាវជាងសាហាវជាងចវាយស្រីវាយនាងនឹងជាតិនឹងទៀតមិនត្រឹមតែបោចសក់ទេណាញោមធ្វើទរណកម្មដុតដែកភ្លើងក្តៅយកមកដាក់ដៃដាក់ខ្នងអីអូសពគ្រប់បាមពៀវរៈនឹងឯងឯណោះចាងខំមកថាអញងប់ទៅកើតជាតិណាណាបើអញធ្វើសេដ្ឋីអញនឹងធាក់នាងនឹងវិញឲ្យទៅទៅបានមែនណាញោមកម្មពៀវរៈណាញោមណាហ្នឹងក៏បានធ្លាក់មកដល់រាជុមាលាត្រូវទទួលទរណកម្មដល់នៅសេចក្តីទុកលំបាកគេធ្វើបាបវិញចឹងឯងឯណោះក៏គិតឃើញណ៎អូមកពីបាបកម្មរបស់អាត្មាអញដែលបានសាងមកសោះឈប់សម្លាប់ខ្លួនយកដៃទៅព្រះអង្គសំដែងធម៌នឹងចប់ទៅឯណោះក៏បានសម្រេចសោតាកាន់ក្អមដងទឹកទៅផ្ទះវិញធម្មតាទឹកមុខញញឹមញញែមឲ្យលែងកាត់ទុកលែងមុខជូរកំមៅសក់កញ្ញិញកញ្ញាញ់ទៀតឲ្យសិតសក់ឲ្យស្អាតចងសក់ឲ្យស្រួលទៅផ្ទះទាំងស្នាមញញឹមប្រកបដោយការដឹងនូវធម៌ពិតដឹងនូវហេតុដឹងនូវបច្ច័យការពិតក្នុងជីវិតថាប្រព្រឹត្តទៅតាមកម្មរៀងរៀងខ្លួនគ្រប់កំណត់មនុស្សសត្វទាំងអស់ដែលកើតមកហើយតែប្រព្រឹត្តទៅតាមកម្មយ៉ាងនឹងឯងអានឹងវាកម្មរបស់យើងទេទទួលស្គាល់ការពិតចឹងទៅបានត្រាស់ដឹងធម៌ទៅដល់ផ្ទះវិញចវាយស្រីថ្ងៃរាល់ដងឃើញមុខនាងចង់ទៅចាប់ចង់ទៅទៀះចង់ទៅលើកខ្សែចងក្បាលហ្នឹងឲ្យផុតពីដីដាក់ទៀតដល់ថ្ងៃហ្នឹងឃើញទឹកមុខរាជុមាលាញឹមស្រស់តិចស្រាប់តែចវាយស្រីហ្នឹងញ័រមកញ័រទ្រូងមកញ័រនឹកឃើញថាមានចិត្តមួយតាំងកើតឡើងក្នុងចិត្តថាដោយរឿងត្រង់អាណិតរាជុមាលានឹងខ្លាំងមែនតែនហើយក៏បានសួរម៉េចបានថ្ងៃហ្នឹងស្រស់ស្រាយសុបាយចិត្តម្ល៉េះនាងគេហៅចឹងហ៎ញោមម៉េចសុបាយចិត្តម៉េះថ្ងៃហ្នឹងនាងគេហៅចឹងហៅនាងយ៉ាហើយអ្នកតាំងខ្លាំងហៅម៉េចដែរហៅដូចគ្នាយ៉ាគ្រាន់បើមែននាងបងដាច់នៅនាងយកមកស្ថាប័នទៀតហើយនាងឯអត់ទេណងាយដល់ទៅអញ្ចឹងទៅឯនោះប្រាប់ការពិតថាបានជួបព្រះសម្មាសម្ពុទ្ធសម្ដែងធម៌ឲ្យស្ដាប់ទៅព្រះនាងខ្ញុំសប្បាយបានឯនោះទៅនិមន្តព្រះភ័ក្រកវីមកទទួលភ័ត្រនៅក្នុងថ្ងៃស្អែកលុះនិមន្តព្រះអង្គស្ដាច់យាងមកហើយត្រង់ក្រោយទទួលភ័ត្រហើយក៏ត្រង់បានសម្ដែងធម៌ប្រោសដល់នាងចវាយស្រីនឹងផងប្រោសដល់នាងរាជុមាលាផងនិងមេដាបៃដាលោកសិទ្ធីទាំងអស់បងប្អូននឹងបានសម្រេចធម៌មកផ្ទះនឹងទៅញោមលែងវាយគ្នាទៅហើយបានប្រកាសប្រាប់ទៅរាជុមាលាថានាងចាប់ពីថ្ងៃនេះទៅខ្ញុំនឹងទុកនាងជាប្អូនស្រីបង្កើតមិនលែងទុកឲ្យជាខ្ញុំបម្រើទៀតហើយពីព្រោះទាសៈកម្មករនឹងវាមាន2 1សីប្រាក់ខែគេហៅកម្មកោមួយទៀតទេសៈហ្នឹងគឺទេសកោហ្នឹងមានន័យថាតំណពូជពីពុកពីម៉ែធ្លាប់ទៅបម្រើគេមកជពៈសេដ្ឋីហ្នឹងរហូតទៅបីមួយជាតិហ្នឹងក៏បងអស់ដែរហ្នឹងរឿងនេះរឿងនោះរឿងលេងលបាយរឿងអីចឹងតំណពូជកូនកើតមកនៅបម្រើគេអស់មួយជីវិតទៀតមែនទេញាតិញោមមែនទេនឹងនាងរាជុមាលានឹងចឹងខ្ញុំគឺជាប់តំណមកគឺត្រូវបំរើគ្រួសារនឹងអស់មិនរហូតដល់តែគេមិននិយាយតើតែគេនិយាយថា
ចាប់ពីថ្ងៃនេះតទៅខ្ញុំសូមទុកអ្នកជាអ្នកជាមានន័យថាពាក្យថាអ្នកជានឹងលែងជាអ្នកបម្រើយើងហើយហើយក្នុងទីនេះចៅវាយស្រីដែលកាចណាស់សាហាវណាស់ហ្នឹងទុករច្ចុមាលាដោយប្អូនស្រីចាប់ពីពេលហ្នឹងទៅលែងវាយលែងធ្វើបាបទៀតហើយកន្លែងហ្នឹងញាតិញោមត្រូវសិក្សាថាពៀវេរារមែងស្ងប់ប្រងប់ទៅដោយការមិនចងពៀអ្នកតាំងខ្លាំងមេព្រេងស្ដាប់បាននៅពីណាជេរយើងពីណាខឹងយើងពីណាស្អប់យើងត្រូវដឹងថាយើងនឹងហើយអ្នកអត់គ្រាន់ដើរនឹងយើងធ្លាប់ជេរគេអញ្ចឹងយើងធ្លាប់បៀតបៀនគេអញ្ចឹងបានជាតិនឹងគេបៀតបៀនយើងវិញអញ្ចឹងហើយកុំតបតទៅវិញយើងស្ងាត់ទៅចប់ពៀក៏ចប់ត្រង់យើងស្ងាត់នឹងដែរតទៅហើយស្ងាត់តទៅហើយស្ងាត់វាមិនដែរអាណាចេះតែឲ្យកម្មពៀលហោទេវាគង់តអស់ទេណាញោមណោះអីក៏បានដៃមែនទេនាងអើយជេរឲ្យឆ្អែតទៅថាឲ្យខ្ញុំឲ្យឆ្អែតទៅខ្ញុំខ្ជិលតទៅវិញណាព្រោះតទៅវាជាប់ទៀតហើយជាតិក្រោយខ្ញុំជេរនាងវិញជាតិក្រោយទៀតនាងជេរខ្ញុំវិញទៅដែរអើបើខ្ញុំស្ងាត់ទៅជាតិក្រោយជាប់ត្រឹមជាតិហ្នឹងលែងមានកម្មមកដល់ទៀតហើយរឿងទាំងអស់ក្នុងជីវិតហ្នឹងគឺអញ្ចឹងហ្នឹងស្ងាត់ប៉ុណ្ណេះមិនស្ដាប់ប៉ុណ្ណឹងទៅដើរឲ្យគេជេរពេញភូមិហ្នឹងណាអាហ្នឹងហើយអ្នកជេរក៏សុំផ្ដាំផងដែរថាមិនមែនស្ដាប់ធម៌ជាសមាលាមកព្រឹកនេះហើយត្រាស់ដឹងធម៌ឲ្យអរហន្តអរហត្តជេរលែងអីប្រយ័ត្នប្រយែងផងណាព្រោះអ្នកបកាយជេរអ្នកបកាយមាត់ហ្នឹងมันអាចរក្សាថ្មិញបានយូរប្រហែលទេវាអាចជ្រុះខ្លះអីចឹងណាមែនទេញាតិញោមស្អីគេវែងជាងគេលើលោកមាត់អូអាហ្នឹងវែងណាថ្មមកដល់មេព្រីហ្នឹងនៅមិនទាន់វែងជាងមាត់ទេមាត់វែងជាងហ្នឹងប្រវែងណេះទេមាត់ហ្នឹងញោមប៉ុន្តែវាដូចវែងដល់ហើយអត់ចេះចប់អញ្ញាច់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 គេសួរដឹងពីណាមកឮគេថាដែរហ្នឹងអ្នកតាំងថ្លើងហ្នឹងមិនអីទេអ្នកសៀមរាបពីនោះទេនៅហ្នឹងល្អល្អមាត់ខ្លីខ្លីហ្នឹងអញ្ចឹងវែងជាងគេមាត់ចុកខ្លីជាងគេស្អីគេតាយាយឥឡូវវែងជាងគេមាត់ចុកខ្លីជាងគេអីមែនទេវែងជាងគេមាត់ខ្លីជាងគេអត់មាត់អត់មាត់វាមិនចប់មែនអត់បើខ្លីជាងគេនៅតែមាត់ទៅដែរហ្នឹងបានលេចចប់វានៅតទៀតហើយអាហ្នឹងអញ្ចឹងគឺសូមចម្រើនពរអញ្ចឹងណាញោមណាគឺថាសូមឲ្យស្ងប់រងាប់ពេលវេលាកុំចងកម្មពេលគ្នាបានសុខទាំងអស់គ្នាយើងឲ្យអ្នកដតីបានសុខច្បាស់ណាស់ថាអ្នកដតីនឹងឲ្យយើងបានសុខវិញម្ដងតែយើងអនុគ្រោះឲ្យគេហើយគេនៅតែមិនឲ្យយើងសុខអានោះវាជាកម្មរបស់យើងត្រូវជ្រាបអញ្ចឹងណាញោមណានឹងចាប់ពីពេលហ្នឹងទៅពធក៏បានចម្រើនពរជូនញាតិញោមថាមានមន្តែបីតក្រមន្តែបីចិត្តរឿងកម្មពៀជីវិតនេះមានគ្រប់គ្នាជាធម្មតាណាក៏មានដែរអាត្មានឹងតាត់ឆ្កែមកជើងចំខ្នងញោមវាបាក់ខ្នងលើដាក់ដៃបាត់ចកេះអាត្មាខ្ញុំមិនឆ្កែណាអាត្មានេះដាក់ដែកហើយហ្នឹងអាអង្គុយលើសពី1ម៉ោងបានទេខ្ញុំធ្វើຕົកអញ្ចឹងមកទេសនេះមកសួរណាខ្ញុំមកក្រែនេះមកអត់តាន់ឆាន់ព្រឹកទេណាខ្ញុំឆាន់គ្មានបាន
ឆាន់បបលឆាន់បាយបាយកោបាយស្រូបអីសោះត្មងញោមឆាន់នៅកាទៀវអញខំទៅអាណិតអញហើយដល់លើសូកាទៀវចង់ឆ្ងាញ់ជាងឯងទៀតចុះទៅបានមកព្រឹកហ្នឹងញោមយូរយូរម្ដងឆាន់ខ្លះទៅធ្វើមកដល់នេះគេកាបិឈឺទៀតចឹងមកនំអាចឹងគឺសូមឲ្យញាតិញោមទទួលស្គាល់ការពិតហើយតាមហេតុតាមបច្ច័យបងប្អូនប្រុសស្រីត្រូវចេះស្រឡាញ់គ្នាហើយត្រូវចេះស្រឡាញ់មាតាបិតាមាតាបិតាក៏ត្រូវអនុគ្រោះកូនធ្លាប់តែអនុគ្រោះកន្លងមករហូតដល់សប្តាហ៍ថ្ងៃអនុគ្រោះពួកគាត់បន្តទៅទៀតហើយសូមថែរក្សាគ្នាក្នុងភូមិយើងត្រូវសាងមិត្តឲ្យបានច្រើននៅក្នុងភូមិយើងកុំប្រកែប្រកាន់ច្រើនពេកញោមពាក្យចាស់ចាស់ចំណាំនិយាយតែប្រកែប្រកាន់ច្រើនពេកខ្លាចវាប្រកាច់មនុស្សប្រកាន់ច្រើនមិនសូវបានសុខទេញោមជឿណាប៉ុណ្ណោះអីបន្តិចប្រកាន់អញមកប៉ុណ្ណាណីវាឲ្យអញអង្គុយដីវាមរកអីឲ្យអញចុះមើងងាយអញនឹងមើងងាយដល់ទេណាអាត្មានិយាយអ្នកព្រះវិហារនោះទេណែនេះអត់អីទេល្អល្អអង្គុយហាក្តៅហ្មងណាប៉ុណ្ណោះណងខំប្រឹងធ្វើម៉េចបានចូលរួមបន់នៅក្នុងថ្ងៃនឹងសុំពុតបោសັດក្នុងភូមិយើងតាំងថ្លើងសុខចម្រើនប្រកបទៅដោយធម៌ទាំងអស់គ្នាសុំកូនប្រុសស្រីថែរក្សាមាតាបិតាអ្នកដែលថែរក្សាកូនប្រុសស្រីណាដែលដឹងគុណមាតាបិតាអ្នកនោះឯងគេហៅថាទេវតាទេវតាស្រឡាញ់អ្នកស្រឡាញ់ម៉ែឪហ៎អ្នកស្អប់ម៉ែឪទេវតាអត់ចូលចិត្តប្រមាណទេញោមហ្នឹងហើយហើយចំណាំមើលថាទេវតាអត់ចូលចិត្តហើយរោស៊ីអីក៏មិនសូវឡើងអីប្រមាណដែរដោយសារប្រមាថជាមួយអ្នកមានគុណអញ្ចឹងត្រូវថែរក្សាអ្នកម្ដាយជាឫសគល់នៃសេចក្តីសុខរបស់យើងឲ្យបានគ្រប់គ្រប់គ្នាណាសូមអនុមោទនាណាបទធម៌ទេសនាសំគួរនៅពេលវេលាមានប្រមាណប៉ុណ្ណឹងឯងទោះទេសតទៅទៀតក៏ញាតិញោមទេសទៅចាំតាអាចុងអាដើមភ្លេចអស់អញ្ចឹងទេសប៉ុណ្ណឹងគ្រាន់នៅចាំខ្លះណាហើយសង្ឃឹមថាបានមកជួបញាតិញោមម្ដងទៀតអាត្មានៅវត្តសារាវ័នដែលចូលភ្នំពេញញោមដែលស្គាល់វត្តហ្នឹងដែលធ្លាប់លើវត្តហ្នឹងដែរនៅកុដិលេខ8ហើយថ្ងៃមុននោះភ្លៀងកក់ខែភ្លៀងដែរនៅនេះណោភ្លៀងដែរនៅភ្នំពេញនោះក៏ភ្លៀងដែរមិនតែចាញ់ឲ្យអ្នកតាំងថ្លើងអីប្រមាណនេះមេព្រីងប៉ុន្តែវាអភ័ព្វបន្តិចត្រង់ថាគ្រាន់តែភ្លៀងមកប្រាវមកញោមអើយវិចកដេលវិចខ្នើយតបោកត់ធ្លុះទាំងអស់លិចហូរមកមិនស្រក់តក់តក់ដូចនៅដូននៅតាំងផ្លើទេហូររូមកមកហូរចូលហ្មងអញ្ចឹងនៅថ្ងៃ30ខែក្រោយថ្ងៃទី30ខែក្រោយអឺធ្វើបន់ការប្រក់តបោកត់ជួសជុលដំបូកត់ហើយសូមអញ្ជើញញាតិញោមទាំងអស់គ្នានៅតាំងផ្លើងនេះនៅមេព្រីនេះទៅទាំងអស់ហ្មងកំភៃថ្លៃផុសស្អាប់ថ្លៃឡានឈ្នួលថ្លៃឡានអីកំភៃណាញោមណាយើងចាញ់រៀងរៀងខ្លួនអាត្មាទៅនីថានឹងបានទឹកសុទ្ធម្ដបហើយនឹងទៅពេញបាយជូរ410ផ្លែជូនហូបជូអែមជូអែមហើយសហុយសដាអាត្មាសូមរក្សាសិទ្ធថាមិនឲ្យអ្នកណាចេញជំនួសអានគឺឲ្យញោមចេញដោយរៀងរៀងខ្លួនដោយមិនមានឲ្យអ្នកណាដដើមចេញឲ្យបានដាច់ខាតគឺសូមធានាឲ្យចឹងហើយត
តបោកត់ប្រក់ក្បឿងហ្នឹងក្បឿងមកសន្លឹកមួយរៀលខ្ញុំមកសន្លឹកមួយដុល្លារមកសន្លឹកតែមួយរៀលទេខ្ញុំណាហើយប្រហែលការ៉េទេតបោកត់ហ្នឹងអញ្ចឹងគឺសូមអញ្ជើញទៅទាំងអស់គ្នាសម្ដែងធម៌ដោយគុណចាស់ឡុងចន្ទាព្រះអង្គគ្រូគូសុភីអីចឹងទៅណាខ្ញុំណាទេសនាការ៉េ5ការ៉េ6លើព្រះវិហារ105ណាទាំងអស់105ការ៉េចំ105ការ៉េមកការ៉េដឹងបានសន្លឹកនឹងឯងចឹងសូមអញ្ជើញអ្នកខ្ញុំទៅទាំងអស់នៃបើតាមយោបល់អាត្មាគាត់ថាឲ្យចូលជាមួយលោកឲ្យហើយទៅមកទៅអ្វីបើលោកថាឲ្យចេញរៀងខ្លួនចឹងយកអាសហុយជីឡានឹងចូលបនឥឡូវទៅមកវាមិនស្រួលអីបបាក់ទៅពេមប្រពើមកវិញនឹងកទៀវនៅណាបាយស្រូបនៅណាវិញវិញទៅពងឆ្នាំងបាត់នោះធ្លាក់អណ្ដាតតាយំនៅទីណាចំនិយាយវិញទៅដល់ណាឲ្យឯងអើចឹងហ่ะខ្ញុំចូលបនឲ្យហើយទៅមកចាំចប់ទេសនាកំអាលោកកប៉ៅចាំអេវ៉ាំងសិនចាំមកចូលបនកំដៅរីគ្នាមកចូលផ្ទាល់ដៃកុំចូលចិត្តទម្លាប់ផ្ញើបនតាមគេឲ្យយកមកដាក់ឲ្យវាកុំខ្ជិលពេកងើបពីកៅអីមកចូលលើតុឯងចូលផ្ទាល់ដៃឲ្យគ្រប់គ្នាមកប៉ុន្តែឆ្លាញ់នៅប៉ុណ្ណេះអ្នកមកដបងគេនឹងឯងគឺក្លាហានណាស់ប៉ុន្តែកុំដាក់តិចពេកព្រោះអ្នកក្រោយគេសួរតែអ្នកមុនទេនៅតាំងថ្លើងយើងនឹងយាយឯងប្រមាណតែនិយាយមកមុនគេនៅអីនៅអីកំពុងស្ពឺញោមកងើបមុនគេកាលណាសុំចូលមុនគេ5ហើយគ្មានទេយាយពីក្រោយមក5ហើយ1000 500 1000មកថាសពេញរាប់ទៅ20000ហ្នឹងណាណាក្លាហានងើបមកមុនគេកុំលក់មុខអាត្មាណាប្រាប់ហើយសុខចិត្តចំណាយថាចូល10ដុល្លារអ្នកមកក្រោយដឹងអាយ៉ាងកំសោយក៏10000ដែរហ្នឹងហើយហើយចាំស៊ីស៊ូគ្នាចាំអ្នកមកមុនគេហ្នឹងចាំជួបអាត្មាចប់កម្មវិធីជូនវិញ30000វិញទុកដល់10000បានហើយនិយាយលេងទៅញាតិខ្ញុំអញ្ចឹងគឺមកពីញោមប្រាប់អាត្មាថាអត់ប្រកាន់ហ្នឹងអាត្មាហ៊ានលេងហ្នឹងញោមណាសូមអព្យាស្រ័យអញ្ចឹងគឺតបោកត់ហ្នឹងកាត់ជាតិណាណាអត់កាត់ក្នុងផ្ទះខ្ទមតបោលេខទៀតទេញោមកាត់ជាតិក្រោយកាត់ផ្ទះប្រក់ចិត្តល្អកាត់ជាតិក្រោយអត់ជួបផ្ទះគេនៅអត់សុំផ្ទះគេជ្រោកទៀតទេយើងមានផ្ទះនៅខ្លួនយើងដោយអានិសង្ឃកសាងដំបូកគាត់ប្រគេនដល់ព្រះសង្ឃហើយតិចណាស់ប្រហែលថ្ងៃមុនខែមុនក្តៅឯនៅហ្នឹងអូយក្តៅឡើងញោមប្រុសញោមប្រុសណែមឿនលោកតាមឿននឹងឡើងខ្មៅញោមក្តៅពេកហើយមកសកូនកូននៅណេះវិញញោមស្រីខ្មៅល្មមញោមប្រុសខ្មៅមកទំហឹងហ្មងណាក្តៅពេកញោមហ្នឹងហើយលោកដែលថាគេខ្មៅអាសោតសទៅលោកហើយខ្មៅដូចគ្នាអញ្ចឹងគឺចូលរួមមកក្បឿងតាក្បឿងមកសលឹកតាមួយដុល្លារទេណាញាតិញោម10ដុល្លារបាន10សលឹក100ដុល្លារបាន100សលឹកអើយសុទ្ធតែ100សលឹកបាន100សន្លឹកអីទាំងអស់គ្នានឹងបាន100សន្លឹក50សន្លឹក20សន្លឹកទៅគ្រាន់ណាខ្ញុំណាអញ្ចឹងសូមជួបនិស័យទាំងអស់គ្នាទៅខ្ញុំងាយបានជួបគ្នាទេដឹងបានឆ្នាំសតវត្សទៅទេបានជួបគ្នាទៀតហើយមុននឹងបញ្ចប់ពធទេសនាសូមលើកបុណ្យកុសលទៅជូនបព្វការីជនដែលបានចែកឋានលះលោកនេះ
ទៅកាន់លោកកមុកម្យ៉ាងទៀតសូមជូនពរជូនជ័យសិរីសួស្តីបបរមហាប្រសាជូនដល់អ្នកមានគុណទាំងឡាយដែលកូនចៅបានចម្រើនប្រជញ្ញជូនថ្ងៃនេះមានញោមប្រុសមឿនញោមស្រីយិនជាដើមសូមលោកបានប្រជញ្ញយឺនយូរសុខភាពល្អជាមលប់កូនចៅប្រុសស្រីគ្រប់គ្នាទៅថ្ងៃអនាគតជាតិជូនពរកូនចៅទាំងអស់គ្នារត់ទទួលទានមានបានកាត់កាលវាគុំនិជ្ជតជុំសុខដំរមនីជំងឺរោគៀបជាធីទាំងបាមានជាសះស្បើយពេលនេះទៅពុទ្ធបរិស័ទទាំងអស់ឲ្យជួបតពររបស់សាទាំងឡាយ5ប្រការគឺអាយុមណៈសុខៈពលៈនិងបដិភិណៈកំបីក្លៀងក្លៀតឡាយអងអាយ៉ាងធម្មទេសនានតិតាបធរទេសនាសំដាយមកប៉ុណ្ណេះចប់ត្រឹមតបោកត់លិចក្បឿងមកសលឹកមករៀលប៉ុណ្ណឹងអេវ៉ាំងក្រន្តែវានលីធាទេស្នាញុំព្រះកាំងរណារីកញរីក្រៃប៉ុន្តែព្រះអង្គសង្ខែភ្លីតែមានអត្តន័យខ្លឹមសារនឹងគិតចង់អង្គព្រះគុណអើបញ្ហាជីវិតរបងសត្វប្រធោប្រៀបដូចជាអាចញាររមែងកັບឆ្កាវិកំចាត់កិលេសតនវិនិយមបាត់រសាយរសាត់ប្រត់ពីចិត្តសូមអនុមោទនីចាក់បានសង
จัตุวิทังวารังธัมเมโยโตสาธัมโมธัมมาตุตังนะมังอันตะมังเกนะวังเกหังสังฆังจัตุวิทุตะมังปาริกาโตสาสังฆังธัมมาตุตังนะมังอะนะโมตุจัตุปะนาตะระตะนังตาประจักษ์ตาตูนประเทียนต้นตาเยี่ยมสุดตาตาโตเกียรติประชาตินาตุกตาสัตว์ตาเยี่ยมโลกตาสัตว์เมินตาประจักษ์ตาเกียรติประเทียนต้นโลกตาสัตว์เมินการตกรอบตาสัตว์เมินอาจุใจ